ខ្ញុំតការណសនមាសការក្រាត់ផ្នែកបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាត់ថ្ងៃបង្គំប្រកាសដល់ជាម្ចាស់ប្រសាងគ្រប់ប្រដាអង្គទាំងអស់ថានៅក្នុងពេលនេះយើងសិក្សាចូលមកដល់អប isode ទី3ដែលមានឈ្មោះថាឆលាភិជាតិយសោតឬក៏ចឹងហៅថាឆលភិជាតិសោតនៅក្នុងអប isode ហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដីញោម២អភិជាតិ6 ហើយពាក្យថាអភិជាតិខ្ល ائل នឹងគឺសំដៅទៅលើជាតិទាំងឯងបាទវិញព្រោះនៅក្នុងអភិជាតិទាំង6ហ្នឹងគឺមានជាតិដែលលោផងអក្រក់ផងនឹងជាតិដែលល្អក្រៃលែងផងក្នុងហ្នឹងតែហៅថាអភិជាតិដូចគ្នាអញ្ចឹងបានជាអតកថាលោកបុចលពាក្យថាអភិជាតិខ្ល ائل ហ្នឹងគឺប្រែមកថាជាតិលោកមិនប្រែឲ្យមានប័តវិសេសក្រៃលែងអីនោះទេវិញព្រោះ មានការលេីលឡំគ្នាដោយជាតិល្អខ្លះមិនល្អខ្លះអញ្ចឹងណាសម្ប័យតែអតកថាប្រែក៏លោកប្រែមកអញ្ចឹងដែរកន្លែងហ្នឹងគឺលោកប្រែមកត្រូវគឺលោកប្រែថាជាតិទាំង6នឹងឯងហៅថាឆាឡាភិជាតិតយៈណាអភិជាតិ6ប្រការហ្នឹងអភិជាតិទាំង6ប្រការហ្នឹងគឺមានសំដាយនៅក្នុងទេខនិកាយបដិកវៈហ្នឹងក៏មានដែរបាទគឺនៅក្នុងសង្គីតិសោតធေါ်ពួក6ហ្នឹង ក៏នៃយ៉ាងបិជាទាំង6ដែរតែនៅក្នុងទីខនិកាយនឹងគឺព្រះសရိបតជាអ្នកសំដែងណាហើយលោកអាចបានធ្វើសក្តីអធិប្បាយដោយព្រះសមាសពុទ្ធហើយព្រះអង្គសំដែងនៅក្នុងអង្គត្រានិកាយឆកានិបាតនឹងទេលោកគ្រាន់តែសំដែងជាបតមេតិកាហ្នឹងបាទនៅក្នុងប្រសូតហ្នឹងព្រះសមាសពុទ្ធព្រះអង្គកងនៅលើភ្នំកិច្ចកោតចិត្តក្រុងរាជក្រឹសណា ហើយពេលនឹងព្រះអាណនៈលោកបានចូលទៅគាល់ព្រះសមាសពុទ្ធពេលដែលចូលទៅដល់ហើយលោកក៏ក្រាបទូលព្រះសមាសពុទ្ធថាបរณកាសបៈនឹងបានបញ្ញត្តិនៅជាតិ6បាទអញ្ចឹងនៅក្នុងបីដកលោកប្រែថាជាតិ6ត្រង់ពាក្យថាឆាលាភជាតយៈនឹងណាបរณកាសបៈនឹងបានបញ្ញត្តិនៅជាតិ6បរณកាសបៈនឹងគឺជា ក្រូមួយក្នុងបណ្ដាក្រូទាំង6ដែលជាមេគណាចាមេដឹកនាំមេលទ្ធិសាសនាមួយនៅក្នុងសម័យព្រះអង្គនឹងដែរបាទបរณកាសបៈនឹងពីដើមគឺជាកូនទិស័យគេទេបាទគ្រាន់តែពេលដែលកាត់មោនឹងវាចោមចំនួនដែលម្ចាស់នឹងបានកត់ថាជាលេខមង្គលរបស់គេអញ្ចឹងគេអត់ចောက်ចិត្តទុកដាក់ ស្តីថាឲ្យប្រៀនប្រដៅឬក៏ប្រើបរណាកាសបៈនឹងច្រើនទេអញ្ចឹងបានកាហៅថាជាបរណៈហ្នឹងតែក៏បរណៈហ្នឹងគឺបំពេញឬក៏គម្រប់អញ្ចឹងប៉ែតែកាត់មកទៅវាចំលេខដែលគេគិតថាមង្គលណាអាហ្នឹងគឺជាការប្រកាន់របស់មនុស្សទេតាមប៉ុតលេខចំនួនបរណៈក៏បំណងទៅវាមិនមែនមង្គលនឹងស្ដីនៅលើលេខបែបណាបំណងទៅពីប្រូ បើយើងសិក្សានៅក្នុងអង្គត្រានិកាយហ្នឹងតាំងពីធរពួកមួយអីមកអញ្ចឹងតែគាត់ថាក្នុងកម្មអ្វីទេយើអត់ទាន់បានសិក្សាតាំងពីធរពួកមួយមកទេគាត់ថាខ្ញុំចង់បកជាក់ថារឿងលេខចំនួនប៉ុន្តែប៉ុណ្ណោះហ្នឹងបើយើងសិក្សានៅក្នុងអង្គត្រានិកាយទៅនៅក្នុងប្រសព្ទខ្លះបងសងដែងជាកាលបៈផងជាសុខបៈផងអញ្ចឹងមានសិកដែរថាគ្រប់តម្លេចហ្នឹងគឺ បើយើងចង់និយាយឲ្យទៅជាលេខខាងល្អអាហ្នឹងមិនល្អទៅបើយើងនិយាយទៅលើផ្នែកខាងអក្រក់អាហ្នឹងទៅជាអក្រក់ទៅបាទដូចជាលេខ108ហ្នឹងភិក្ខជនយើងគិតថាល្អលេខហ្នឹងមង្គលល្អគឺដាស្រ័យថារូបស្នាមប្របាទនៅបាទជើងឬក៏ស្នាមប្របាទព្រះសម្មាសម្ពុទ្ធហ្នឹងមានរូបមង្គល108យើងគិតថាហ្នឹងលេខមង្គលឲ្យ ស្មារតីកម្លាំងផ្កាយនឹងកំប្រដែ8តែបើយើងសិក្សាអារឿង108ហ្នឹងផ្នែកខាងអក្រក់ហ្នឹងក៏មានដែរដូចជាតន្តហា108សេះស្អី108កកកទៀនអញ្ចឹងអាចបានជារឿងលេខហ្នឹងដែលលឺមនុស្សប្រកាន់ទេអញ្ចឹងដូចជាម្ចាស់របស់បុរณកាសបៈនេះតែគាត់គិតថាពេលដែលបុរณកាតមកទៅវាចាំលេខដែលគាត់គិតថាជាមង្គលអត់ហ្នឹងគឺជាការប្រកាន់របស់មនុស្សហ៎ អញ្ចឹងក៏អត់ប្រើអត់ស្ដីថាឲ្យទូមានបរណាកាសបៈនឹងច្រើនទេធ្វើឲ្យបរណាកាសបៈនឹងគេថាអត់មានប្រច័យអីនៅនឹងជាមួយម្ចាស់នឹងអញ្ចឹងក៏រត់គេចទៅបាទរត់តែពីផ្ទះពេលដែលរត់តាមផ្លូវទៅក៏ត្រូវពួកចោរពួកចោរនឹងបាន plans យកសម្លៀកអំពាក់របស់របរដែលជាប់ទៅជាមួយនឹងអស់ទៅនៅសໍទៅខ្លួនទេគេដោះលែងតែគេដោះលែងតែខ្លួនទេនឹងកើអើគេដកទឹក ចឹងគាត់ទៅតែខ្លួនចឹងទៅគាត់អត់ចូលឯបាត់បាំងទេគាត់ចូលទៅស្រុកភូមិតែនឹងគឺគាត់ចាញ់ទៅឆ្ងាយហើយរហូតដល់ស្រុកទេផ្សេងទៀតបាទតែត្រូវចៅផ្លាត់ហ្នឹងណាពេលគាត់ចូលទៅក្នុងស្រុកភូមិដតៃឆ្ងាយទៅដល់តំបន់ដែលគាត់រស់នៅហ្នឹងគេស្គាល់តែចឹងគេមើលមកគេស្មានថាពួកអ្នកប៊ូសមកពីណាពីណៃលះបងកលេះអស់ហើយសំបីតែសំលៀកពំពាក់ហ្នឹងក៏គ្មានផង ចឹងគេថ្វាយង្គមគេគោរពបូជាចឹងគេយកគ្រឿងសក្ការៈមកបូជាគាត់ហ្នឹងទៅគាត់គិតថាមនុស្សបូជាអាត្មាអញដែលស្រ័យថាអាត្មាអញជាអ្នកក្រាតកាយចឹងទៅអញ្ចឹងបញ្ញត្តិរឿងការបូជាចឹងមកទៅកាន់ចូលអាការៈរស់នៅបែបហ្នឹងហ្នឹងបង្កើតទៅជាលទ្ធិសាសនាមួយមកទៅបាទអញ្ចឹងគាត់ក៏បានកូនសាសន៍កូនអីមកបូជាតាមខ្ល้ายទៅជាមេលទ្ធិសាសនាមួយក្នុងសម័យបរាណ ដែលផងគង់នៅនឹងណាបាទអញ្ចឹងគេហៅគាត់ថាពរណាកាសបៈបាទហើយពរណាកាសបៈនឹងគឺជាអ្នកដែលប្រកាន់អកិរិយវិទិហៅថាអកិរិយវិទគឺគាត់មានការយល់ឃើញថាបុគ្គលធ្វើបាបហើយមិនឈ្មោះថាធ្វើធ្វើបွန်ធ្វើបាបអីហ្នឹងគឺអត់មានទេហ្នឹងគេហៅថាមិនមែនជាការធ្វើបွန်មិនមែនជាការធ្វើបាបទេហ្នឹងគេហៅថាបៈពិសិតនៅ ទងើកិរិយាកិរិយាហ្នឹងគឺការធ្វើហ្នឹងអញ្ចឹងបៈពិសេតបៈពិសេតថារាល់ទាំងើដែលធ្វើដោយកាយវាចាចិត្តហ្នឹងមិនហើយថាជាទាំងើបនទាំងើបាទទេបាទហ្នឹងក៏ហៅថាជាអកិរិយាវាទីហ្នឹងបាទហើយពរណកាសបៈហ្នឹងពេលដែលគាត់ស្លាប់ទៅគាត់កើតនៅក្នុងអវិជ័យមហានៅរួចហ្នឹងយងតាមអតកថាធម៌បបាទគឺគាត់ទៅលូតទឹកស្លាប់ខ្លួនឯងពរណក កាសបៈហ្នឹងបាទគាត់ទៅលូតទឹកសម្រាប់ខ្លួនឯងហើយស្រាប់ទៅធ្លាក់ទៅក្នុងអវជ័យនៅរក់ហ្នឹងអញ្ចឹងខ្ញុំគាន់តែប្រាប់រឿងបុរณៈហ្នឹងបន្តិចទៅជាការបើកពងកញ្ចក់ហើយហ ඳ ថាបុរณៈកាសបៈហ្នឹងពីណាគេហ្នឹងពីព្រោះពេលហ្នឹងព្រះអាណនលោកសំដែងថាបុរณៈកាសបៈហ្នឹងមានបញ្ញត្តិនៅជាតិ6ហ្នឹងបាទគឺមានជាតិខ្មៅជាតិខៀវជាតិក្រហមជាតិលឿងជាតិស ហើយនឹងជាតិសោសតពរณៈកាសបៈនឹងបានបញ្ញត្តិអញ្ចឹងពរณៈកាសបៈនឹងគេពោលថាអ្នកដែលស្លាប់ពប៉ែជ្រូកសត្វវស្័យមរឹកពួកព្រានពួកនេសាទពួកចៅពួកអ្នកសំឡាប់ចៅពួកអ្នកចាប់កុកនឹងនឹងគេហៅថាជាជាតិខ្មៅនឹងជាអត្តន័យដែលពរณៈកាសបៈនឹងពោលដល់គេថាជាតិខ្មៅនឹងគេសំដៅទៅលឿនអញ្ចឹង ហើយចិត្តខ يو ហ្នឹងគឺកែសម្ដៅទៅលើពួកវិខោដែលមានអបជាស្រ័យខ្មៅឬក៏ពួកជនណាមួយក្រៅពីនេះដែលជាកម្មវិទហើយនឹងកិរិយាវិទអានេះគេហៅថាជាពួកខ يو អញ្ចឹងអាដែលបុរณពុថាពួកដែលមានចិត្តខ يو ហ្នឹងសម្ដៅទៅលើពួកវិខោដែលមានអបជាស្រ័យខ្មៅហើយនឹងអ្នកណាដែលជាកម្មវិទហើយនឹងកិរិយាវិទអានេះគេហៅថាចិត្តខ يو អី នោះគឺអត្តន័យរបស់ពរណៈដែលគាត់ចង់ព োল ហ្នឹងណាហើយសម្រាប់ជាតិកំហ ோம் ហ្នឹងគឺពរណៈហ្នឹងគាត់បញ្ញត្តិទៅលើនិក្រុនបាទនិក្រុនដែលមានសាដកទី1ហ្នឹងគាត់ថាហ្នឹងឯពួកជាតិកំហ ோம் ណាហើយពួកដែលមានជាតិលឿងហ្នឹងគឺសំដៅទៅលើពួកក្រហមដែលស្លៀកសម្ពុតសមានសាដកដូចជាសាដកអជិលិកហ្នឹងអាហ្នឹងគឺ ពួកដែលមានជាតិលឿងហើយពួកដែលមានជាតិសហ្នឹងសំដៅទៅលើពួកអាចិវៈហើយនិងអាជីវិកាហ្នឹងហ្នឹងពួកជាតិសហើយហើយពួកសស័តហ្នឹងគឺគាត់ពលសំដៅទៅលើនុនទេវច្ឆៈហើយកច្ចៈសង្កច្ចៈហើយនិងមកឃលិកោសាលបាទអឺមកឃលិកោសាលហ្នឹងក៏ជាគ្រូមួយក្នុង among គ្រូទាំង6ដែរហ្នឹងជាមេលទ្ធិមួយដែរអញ្ចឹងដែរគាត់បញ្ញត្តិជាតិ6ហ្នឹងគឺសំដៅទៅលើអញ្ចឹង ព្រះអាណនៈក្រាបទូលព្រះសមាធិសម្បុទ្ធអញ្ចឹងហើយបងក៏សួរព្រះអាណនៈថាចុះស័ក្តិលោកទូទៅហ្នឹងយល់យ៉ាងម៉េចរឿងការដែលពរណាកាសបៈគាត់បានបញ្ញត្តិចិត្តទាំង6ហ្នឹងណាអញ្ចឹងព្រះអាណនៈក្រាបទូលថាស័ក្តិលោកទូទៅហ្នឹងគេអត់យល់ស្របតាមទេបាទគឺគេមិនជឿតាមទាំងស្រុងទេហ្នឹងគេអត់យល់ស្របតាមគំនិតឬក៏ការបញ្ញត្តិរបស់ពរណាកា កាសបៈនឹងទេបាទហើយពេលអញ្ចឹងហើយក៏អង្គត្រង់តាស់សំដែងអំពីបរណាកាសបៈនឹងថាជាបកលពីលនឹងអាมันឆ្លៀសมันវៀងបីក្នុងការបញ្ញត្តិនៅចិត្តទេនឹងបានបញ្ញត្តិចិត្តនឹងវាត្រូវវាធ្វើឲ្យគេអត់ជាប់ស្រពมันត្រូវតម្ដងទេនឹងអង្គក៏ត្រង់តាស់សំដែងនៅចិត្តទាំង6បើគេហៅថាជាការបញ្ញត្តិចិត្តទាំង6នឹង ចឹងបងត្រង់ត្រាស់សំដែងជាតិទាំង6ដែលជាឆាឡាភិជាតិហ្នឹងបាទគឺជាតិទី1បកលដែលមានជាតិខ្មៅប្រព្រឹត្តធោះខ្មៅហ្នឹងសង្ខេបបាទបកលមានជាតិខ្មៅប្រព្រឹត្តធោះខ្មៅហ្នឹងគឺសំដៅទៅលើអ្នកដែលកើតមកហ្នឹងក្នុងត្រកោក្ដីក្រហ្នឹងបាទជាតិខ្មៅកន្លែងហ្នឹងគឺសំដៅទៅលើអ្នកដែលកើតមកក្នុងត្រកោក្ដីក្រលំបាក់វេទនាបាទហ្នឹងគេហៅថាមានជាតិខ្មៅអីពាក្យថាប្រព្រឹត្ត ពលខ្មៅគឺសំដៅទៅលើប្រព្រឹត្តអក្សរទុចរិតផ្សេងផ្សេងអក្សរទុចរិតផ្សេងផ្សេងហ្នឹងក៏ហៅថាធោះខ្មៅហីហ្នឹងអញ្ចឹងហ្នឹងគឺជាអភិជិត្រទី1ហ្នឹងគឺអ្នកដែលមានចិត្តខ្មៅហើយប្រព្រឹត្តធោះខ្មៅទៀតចាំមើលអ្នកខ្លះដូចជាក្រៃក្រោលំបាក់ហើយប្រព្រឹត្តនៅបាណាតិបាតណាអាហ្នឹងកាយថាកំពុងតែប្រព្រឹត្តធោះខ្មៅហីហើយធ្វើនៅអត្តនីទៀតហ្នឹងគឺលួចឆក់ប្លន់អីហិងទៅកັບសំឡាប់អីហ្នឹងណា ហកសូរ៉ាអីទៅអាហ្នឹងគេហៅថាប្រព្រឹត្តធរខ្មៅអីបាទហ្នឹងជាជាតិទី1បាទពេលជាតិទី2អ្នកមានជាតិខ្មៅប្រព្រឹត្តធរសហ្នឹងបាទអញ្ចឹងអាធរជាតិខ្មៅហ្នឹងគឺដូចគ្នាគឺកើតនៅក្នុងត្រកោថោកទៀបហ្នឹងគឺថោកទៀបក្នុងទីហ្នឹងសម្ដៅទៅលើត្រកោដែលក្រៃក្រោលំបាក់វេទនីបាទដែលមានគ្រឿងប្រើប្រាស់អត់គ្រប់គ្រាន់ហ្នឹងខ្វះបាយខ្វះទឹកអីអញ្ចឹងទៅហ្នឹងគេហៅថាមានជាតិខ្មៅតែគាត់ proprat thosor ហ្នឹងហើយអាកន្លែងពាក្យថា proprat thosor ហ្នឹងគឺសំដៅទៅលើប្រព្រឹត្តកុសលធម៌ផ្សេងផ្សេងបាទគឺសុចរិតដោយកាយដោយវាចាដោយចិត្តហ្នឹងគេហៅថា proprat thosor បាទពេលស្រាប់ទៅបានកើតនៅក្នុងឋានសួគ៌ហ្នឹងចឹងហ្នឹងជាជាទី2បាទមានចិត្តខ្មៅ proprat thosor ហ្នឹងពេលអភិជាតិទី3អ្នកដែលមានចិត្តខ្មៅដល់នៅព្រះនិព្វានជាធម៌មិនខ្មៅមិនសហ្នឹង ចឹងសម្ដៅទៅលឿអ្នកដែលកើតនៅក្នុងត្រកោថោកទៀតត្រកោច័ន្ទឌីលដែលមានសបល់អាក្រក់អីជាដើមហ្នឹងទៅទៅជាមនុស្សទៀតតើអីចឹងហ្នឹងកើតថាមានចិត្តខ្មៅហើយមានរូបរាងកាយមិនល្អអីជាដើមចឹងទៅហ្នឹងក៏មានចិត្តខ្មៅតែពេលដែលបានធុំមកដងក្តីអញ្ចឹងហើយអ្នកកោសកោពុកមាត់ស្លៀកដណ្ដោសម្ពុតកាសាវៈឲ្យបួសអញ្ចឹងទៅបានធ្វើឲ្យចេះច្បាស់នៅព្រះនិព្វានណាបានហ្នឹងកើតថាមានចិត្តខ្មៅបានដល់នៅព្រះនិព្វានហ្នឹងបាទ នឹងអភិជិតទី3ហ្នឹងដល់ពេលអភិជិតទី4អ្នកមានចិត្តសប្រព្រឹត្តធរខ្មៅបាទគឺអ្នកដែលកើក្នុងតកកំពងខ្ពស់កើតមកជាស្ដាច់ជាព្រៀមជាកាហៈបដីមហាសាលហ្នឹងអញ្ចឹងមានពាក្យមហាសាលថែមទៀតហ៎អញ្ចឹងមានទ្របសម្បត្តិស្រុកស្ដ ardom ច្រើនតែធ្វើនៅទុច្ចរិតហ្នឹងគឺយើងឃើញគឺរហ័សថ្ងៃហ្នឹងគឺមានហើយគឺធ្វើទុច្ចរិតហាពាក្យថាធ្វើទុច្ចរិតកន្លែងហ្នឹងមិនមែន តើទៅជិះជួនអ្នកដតីឲ្យសំបីតែប្រព្រឹត្តខុសនៅសល5អក្សរកម្មបតណាអក្សរកម្មបតចឹង10ហ្នឹងដែលធ្វើធ្វើប្រព្រឹត្តច្រឡងសល5ហើយនឹងអក្សរកម្មបត10ហ្នឹងគឺយើងយកគុណធម៌ឆ្នាក់ទាមបផតឲ្យហ្នឹងចឹងធ្វើអាហ្នឹងក៏ហៅថាប្រព្រឹត្តធរខ្មៅឲ្យចឹងស្លាប់ទៅត្រណរុអាហ្នឹងក៏ហៅថាអ្នកមានចិត្តសប្រព្រឹត្តធរខ្មៅហើយអបិជាទី5គឺអ្នកមានចិត្តសប្រព្រឹត្តធរសហ្នឹងគឺកើតមកចឹងទៅ នៅក្នុងតកោខ្ពងខ្ពស់ជាស្ដេចជាមន្ត្រីជាអ្នកដែលមានទ្រតសម្បត្តិហ ਾਇ ជាមនុស្សចិត្តល្អហ្នឹងធ្វើកុសលទុដ្ឋផ្សេងផ្សេងបាទគឺសច្ចៈរតនដៃកាយវាចាចិត្តហ្នឹងពេលស្លាប់ទៅបានកើតទៅក្នុងឋានសួគ៌ហ្នឹងហ្នឹងអពជាទី5ដល់ពេលអពជាទី6អ្នកមានចិត្តសោះឲ្យដល់នៅព្រះនិព្វានដែលជាធម៌មិនខ្មៅមិនសហ្នឹងគឺសម្ដៅទៅលើ អ្នកដែលកើក្នុងតកកំពងខ្ពស់មានស្ដាច់មានព្រាមអីជាដើមអញ្ចឹងទៅហើយបានចែងបុសបាទចែងបុសហើយបានធ្វើឲ្យចាក់ច្បាស់នៅព្រិនពៀនបាទហ្នឹងគឺអភិជាតិទី6បាទអញ្ចឹងនៅក្នុងប្រសូតហ្នឹងគឺសំដាយអំពីអភិជាតិទាំង6ហ្នឹងណាបាទអញ្ចឹងខ្ញុំប្រកាសថាខ្ញុំបាទសូមចូលរួមសិកដីមានប្រមាណប៉ុណ្ណេះចောင်း